ហើយនេះគឺជាការប្រកួតកោះកេះលក្ខណៈ kick boxing របស់គេតែម្ដងជាកនសើមកពីក្លឹបប្រដាល់ប្រខែសែនជ័យបងបើបង្ហាត់ដោយលោកគ្រូសនរៀមស្រុកកំណើតមកពីស្រុកថ្មគោលខេត្តបាត់ដំបងលោកស្រីអ្នកនាងកញ្ញាក៏សូមស្វាគមន៍អ្នកលេខកណ្ដាប់ដៃជាយដែនកម្ពុជាឈឹមឆាលី ហើយកីឡាករបង្គោលខៀវគេមានវ័យ18ឆ្នាំកំពុង1ម៉ែត្រ60ទម្ងន់45គីឡូក្រាមដូចគ្នាបទពិសោធន៍ការប្រកួតលក្ខណៈ kickboxing របស់គេបានចំនួន8ដងឈ្នះទាំង8ដងវឹកហាត់នៅក្លឹបបដាពហិព្រំជ័យបង្វឹកបង្ហាត់ដោយលោកគ្រូជារិទ្ធស្រុកបណ្ដាអ្នកស្រុកសូត្រនិគមខេត្តសៀមរាបអស់លោកលោកស្រីអ្នកនាងកញ្ញាក៏សូមស្វាគមន៍កីឡាករបង្គោលខៀវរស្វាដេ ដឹកនាំបញ្ជាការប្រកួតឲ្យលោកអញ្ញាកដាលទេបរិយ កីឡាករទាំងពីរមកកណ្ដាលស្ដាប់បទវិជាការប្រកួតពីលោកអាញាកណ្ដាល បាទលើកីឡាករទាំងពីរកំពុងស្ដាប់លក្ខន្តិកៈនៃការប្រកួតពីលោកអញ្ញាកណ្ដាលទេពបរិយបាទឈិនឆាលិកបាទបាទគ្នាជាមួយនឹងរិទ្ធស្វាដៃបាទស្វាដៃនិយាយថាបបពិសោធន៍របស់គេនោះមិនធម្មតាដែរបាទ8ប្រកួតដែររបស់គេ គិចបុកស៊ីង K1 Style គូពិសេសទី2ទឹកទី1 round 1 បាទឥឡូវមកទស្សនាជាមួយនឹងការប្រកួតបាទគូពិសេសទី2ទឹកទី1ឆិនឆាលិកបង្គោលក្រហមរិទ្ធស្វាដៃបង្គោលខៀវ ទឹកក្រៅមួយពីឆាលីតែជើងក្រៅមួយពីស្វាដៃទឹកប្រជើងទៀតពីស្វាដៃធាក់ចេញមួយពីឆាលីបាទទឹកជើងក្រៅពីឈិនឆាលីបាទធាក់ចេញដាច់ច្បាក់មួយល្អមែនទេបាទចង្វាក់នៅក្នុងការប្រកួតការពារអបាទវាយដើម្បីតែណាបងបងហើយចង់រវាមួយពីឈិនឆាលីណែក្បាច់ពិសេសក្បាច់នេះនឹកឃើញដល់ការប្រកួតសប្តាហ៍កន្លងទៅកីឡាករបាទមកពីបរទេសប៉ះគ្នាជាមួយទៅនឹងធនរុទ្ធីបដូរធនរុទ្ធីในក្បាច់នេះឯងទឹកជើងក្រោមពីឆាលីអូជើងធ្ងន់បាទឆ្លើឆ្លើទឹកមួយចូលចង់ជំនាញពីស្មានឯងអូយទឹកលើមួយទៀតបាទឆ្លើយយអឹបអឹបអឹបហឹដើរចូលដើរចូលដើរចូលធាក់ចេញកាត់ចង្វាក់មួយសិនពីឈឹមឆាលីទឹកបញ្ជូនពីឈឹមឆាលីឆាលីឆាលីថយលូគ្រឹះពីខាងក្រោមមួយធាក់ចេញកាត់ចង្វាក់ទឹកឆ្វេងពីស្មារតីមួយដៃបាទពីស្មារតីឆ្លោយោជយោជយោជសម្រាប់មើលតែបែមួយជើងឆាលីសងវិញពីស្មារតីគឺហៅថាទឹកពីស្មារតីចូលចេញជើងខាងទៅពីលោកអាញាកណាបបាយជើងសិនហើយយើង stop តាទៅទៀតឆ្លោឆ្លោនេះរវាងមួយពីក្រៅមួយថែម្ដាយទៅពីរឹតស្វាដៃបាទទឹកមួយល្អមែនទេពីឆឹមឆាលីជោគជើងដើរចូលគាត់ឆ្វេងលូកទៅឆ្វេងស្ដាំបាទពីស្វាដៃស្វាដៃទៅដើរចូលទៅតាមបាទគេហៅថាបាទចង្វាក់មួយមួយមួយឆ្លោសិន ចាក់ចិត្តមួយឡើងជើងតិចអត់អីដាច់ចំហឡើងមកបន្តទៀតបាត់បែពីឆាលីស្វាដៃក៏ព្យាយាមស្វាដៃទៅហើយលូកអាស្រាមួយទឹកឆ្វេងទឹកសពីឆាលីលូកឆ្វេងកាត់សបាទបាត់បែក្រោមសងមកជើងលើវិញបាទចូលកន្លែងនេះត្រេកឆ្វេងស្រាមពីស្វាដៃ ឆាលីឆាលីទឹកស្ដាំមួយស្វាដែកដើរចូលដើរចូលដើរចូលស្វាដែកធាក់ចេញមួយទៅឆ្វេងស្ដាំមួយយូយធ្ងន់សុលាលឿនពីរឹកស្វាដែកបាទទឹកលើមួយតែចង់បានអត់អីថយថយថយធាក់ចេញមួយទឹកកាត់ឆ្វេងពីឆាលី ចប់ទឹកទី1 end of round 1 បាទឃើញថាកីឡាករទាំងពីរនៅក្នុងទឹកទី1នេះគឺមានទៅវាតបទាត់បាជើងទៅទាត់បាជើងមកវិញម៉ាត់បដៃពីបាទឆាលីទាត់សងទាត់ថែមចូលទៅវិញទាត់បាជើងទៀតរំពងប្រចាំពីស្វាដៃទាត់បាជើងទៀតពីស្វាដៃទៅហើយអ่ะបាទចប់ទឹកលំបង អ្នកឲ្យទឹកចេញក្រៅ Kickboxing K1 Style គូពិសេសទី2ទឹកទី2 round 2 បាទតោះបន្តទៀតដើរចូលដើរចូលទាត់មកជើងបាត់ដៃពីរដៃទាត់មកជើងពីរឹងបាដៃទាត់មកជើងទៀតពីឆាលីពីរដៃពីស្វាដៃទាត់មកជើងពីស្វាដៃបាទល្អណាស់ស្វាដៃនេះក៏ខាតបលេខ45យូរហើយដែរក្បាច់ពិសេសពីរឹងស្វាដៃឡចឡចឡចឡ ម៉ាត់បដៃផុតពីស្វាដៃម៉ាត់បដៃចូលវិញពីចាលីតតមកជើងតតមកជើងតតមកជើងមកវិញណែអ្នកវាយ kick boxing លើកំពងបាទអ្នកវាយ8ដងម្ដាយចាច់តតមកជើងពីរដៃទៀតពីស្វាដៃតតមកជើងផុតបាទរៀងរអិលបន្តិចតាមបន្តទៀតយកចូលដើរចូលពីស្វាដៃធាក់ចេញមួយពីចាលី ចាលីធាក់ចេញទាត់មកជើងពីរដៃទៀតទាត់មកជើងកាក់អូយចង់ទៅទីឡើងក្រហមតាមជើងទាត់មកជើងពីស្មាដៃទាត់មកជើងពីចាលីម៉ាត់ប្រៃទៀតពីស្មាដៃធាក់ចេញមួយទាត់ជើងក្រោមទាត់កាត់តឡាចពីស្មាដៃលៀងវត្តកតុយផុតទាត់មកឲ្យមកវិញពីស្មាដៃ ដរិចមួយពីស្វាដៃទាត់មកជើងពីឆាលីដកដកដកបន្តិចមកខាងចូលមកខាងរៀងដកអទាត់មកជើងសងពីដៃទាត់មកជើងទៀតពីរឹតស្វាដៃចូលមកបាត់បដៃទៀតពីស្វាដៃទាត់កាត់មួយទៅចូលកណ្ដាលដៃស្វាដៃទាត់ថែមពីស្វាដៃម៉ាត់ពីឆាលីអូយកណ្ដាប់ដៃនេះគឺម៉ាត់ស្អាតមែនតើទាត់មកជើងកាត់ទាត់មកជើងមកវិញទាត់មកជើងថែមទាត់មកជើងសងបាទម្នាក់ពីរជើងលេងមកបាញ់បាញ់ Con ơi, con ơi. Quay ơi. តោះបន្តទៀតម៉ាត់បដៃពីស្វាដៃទាត់មកជើងទៀតពីឆាលីបាទដែរយ៉ាងម៉េចហើយអត់ទេលោកកញ្ញាកដាលគួរដៃវាបន្តទាត់មកជើងទៀតទាត់ជើងក្រោមពីរដៃបីដៃពីស្មាដៃប៉ះដៃប៉ះដៃដល់រិចមួយពីឆាលីឆាលីខែទាត់កាត់មួយពីឆាលីបាត់គោមួយពីឆាលីទាត់មកជើងពីស្មាដៃ ចប់ទឹកទី2 end of round 2 បាទទឹកទី2បញ្ចប់បាទអូក្រៅតែទឹកពីរនេះ បាទឥឡូវនេះរូបភាពរបស់យើងក៏បានបញ្ជូនមកវិញហើយបាទត្រៀមទស្សនារូបភាព slow motion នៅក្នុងទឹកទី2អំបញ្ញមិញនេះបាទចូលមកហើយទឹកជើងក្រោមមុនទៅឆ្វេងស្នាមពីស្វាដៃទឹកកាត់មកឆ្វេងមួយទៀតអូឡាលឿនណាស់បាទនេះបាត់ដៃចូលគុំធៀងដរិចល្អមែនទែនពីឆាលីទាត់កាត់ស្ដាំទាត់ឆ្វេងកាត់សងដរិចឆ្វេងស្ដាំថែមដើរចូលដើរចូលហើយក៏ដើរចូលទាត់ស្ដាំលុកឆ្វេងស្ដាំនេះទៀតពីស្វាដៃទាត់កាត់ស្ដាំមួយពីចិនឆាលីទៅលើរឹកស្វាដៃលូកពួតទឹកដរិចលើទាត់កាត់ឆ្វេងបាទចង្វាក់ហ៊ីបាទចេញមកលះលឿននេះទៅទៀតលុកម្ដាយបេះមួយកន្លែងនេះពីស្វាដៃបាទជាមួយទឹកទី3នេះហើយថ្ងៃនេះក៏មានវត្តមានរបស់បាទគណៈកម្ពុជារបស់យើងជាច្រើនដែលលោកបានអញ្ជើញចូលរួមទស្សនានៃតនៃសង្វៀន King អ្នកឲ្យ របស់ ទឹក យើងដូចគ្នា ចេញក្រៅ Kickboxing K1 Style គូពិសេសទី2ទឹកទី3ដែលជាទឹកផ្ដាច់ព្រាត់ Final Round បាទទឹកទី3ជាទឹកផ្ដាច់ព្រាត់បង្គោលក្រហមឆិនឆលីបាត់ពិសោធន៍លើកដំបូងហើយក្នុងការប្រកួតលក្ខណៈ Kickboxing របស់គេបាទស្របពេលដែលស្វាដៃគេធ្លាប់ប្រកួត8ដងមិនតស្គាល់ពីថាចាញ់ត្រីជួយតាមដងផ្ដាំដៃគ្នាបាច់ទឹកខ្សែអាទៅទៀតធាក់ចេញមួយចូលបោះឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំដូរដៃប៉ាត់ប៉ាត់អូហ៊ូយស្វាដៃហាដើរចូលដើរចូលកាត់កាត់ស្ដាំកាត់សងអាទៅទៀតទឹកស្ដាំទឹកឆ្វេងទឹកម្សងមកមកជើងមកជើងធ្ងន់បែកទឹកខ្សែអើយទឹកទៀតដូរដៃគ្នាអារវាមួយអត់ដល់ចាលីចូលអូយបាទងើបមកបន្តในការប្រកួតជាបន្តទៀតតាចេញទៅទៀតសា2នាទីទៀតសម្រាប់ទឹកទី3នេះអេបែអូយឡាស់ដៃឡាស់ដូចគ្នាអាតែរវាមួយចូលពីដៃបែអត់ថែមទេល្អមែនតើតង់ចំណុចនេះបាទអូយ៉ាឈឺឬមិនឈឺអាដើរចូលទឹកមួយសងទឹកសងទៅឆ្វេងស្ដាំចូលទៅទៀតអាឈឺទឹកមួយលូកម្នាក់ម្ដាយទៀតអូយណែតាត់ពីឆាលីស្វាដៃលូកលើក្រោមដៃឈួតមែនតើអាដើរចូលស្វាដៃក៏ដើរចូលមួយដៃម្នាក់កន្លែងនេះលៀនដាក់ទឹកឆ្វេងទៅឆ្វេងស្ដាំពីឆាលីសង ដត់ក្រោមទៅឆ្វេងស្រាំមិនថែទៀតអាកំដាក់ដៃធ្ងន់ធ្ងន់តែរួយអាមួយសងកាន់ទៅវិញសងទៅវិញតែម្នាក់ទៅឈឺអូយគៀងអាស្វាដៃគៀងអាគៀងអាមួយនាទីចុងក្រោយទឹកទី3លុបម្ដាយទឹកកាត់សោវិញពីឈិតឆាលីស្វាដៃកំពុងតែប្រើយុទ្ធសាស្ត្ររបស់គេហើយអាអាស្វាដៃតាត់ជើងក្រោមពីឆាលីទឹកលើទឹកជួយស្ដាប់ទឹកទៀតអីយ៉ាឡើយជឿទីអត់អីអតែគ្រូសេក្រោមទៅជួយស្ដាប់ពីស្វាដៃថយមកវិញសិនដកមួយមួយឆក់អាស្ដាប់មួយសិនដូចណែទឹកជើងចូលធៀមលៀនដាក់ផ្លែលុកម្ដាយទៀតគ្រាអាលោកអាញាក្រាមបាយចេញសិនបាទ20វិនាទីចុងក្រោយបាទតត់កង់ស្មោមួយអត់អីណែសើចក្រោមមួយទៅឆ្វេងថែមពីស្វាដៃទៅឆ្វេងស្ដាំកាត់អី no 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 បាទចាប់ជើងឆក់ទឹកណែឆ្កុយបាទវាយពេញទឹកឥឡូវហើយមកចាប់ជើងចុងក្រោយនេះឆាលីបាទហេតត់មួយទៀតអាបោកដៃគ្នា ចប់ទឹកទី3ដែលជាទឹកផ្ដាច់ព្រាត់ End of Final Round បាទឃើញថាជក់ចិត្តដឹកអារម្មណ៍មែនបាទតាមតែពីវិនាទីដំបូងនៅក្នុងទឹកទី1 3ទឹកពេញទៀតហើយបាទបាទក្រុមនោះផងដែរនេះបាទក៏មានវត្តមានខាងបាទអគ្គរដ្ឋទូតចិនបាទក៏មកបាទលោកបានអញ្ជើញមកចូលរួមទស្សនាការប្រកួតលក្ខណៈ Kickboxing នៅស្ថានីយ៍ទូរទស្សន៍កងយុទ្ធពលកាមេរ៉ាភូមិន្ទដែរដោយសារតែមានវត្តមានកីឡាករបាទល្បីប្រចាំរបស់ប្រទេសចិនបាទគឺគូឯកតែម្ដងបាទគឺហួងជារួយគឺជាគេហៅថា super star មួយដែរបាទនៅប្រទេសចិនបាទដែលត្រូវប៉ះជាមួយនឹងទូនីវិតនៅគូឯកបាទនេះមកឲ្យបាត់ម្ដាយពីរដៃបាទទាត់កាត់មួយចាប់ជើងរីវៃម្ដាយទៅវិញពីឆាលីបាត់ម្ដាយទៀត។ អូយបាទសោយម្ដាយហើយក៏ចាប់ជើងរៀបបាត់ពីដៃពីចាលីទៅលើ រឹតស្មាដៃល្អមើលទេបងប្អូនផ្ទះដៃលើទីកាត់មួយទៀតមកបាទចាំមើលលទ្ធផលទាំងអស់គ្នាបាទ ជាកិច្ចបន្តប្រគល់ទូនាទីជូនដល់គណៈកម្មការប្រកាសលទ្ធផលជាផ្លូវការ ប្រកួតបីទឹកយ៉ាងស្វិតស្វាញលទ្ធផលឈ្នះចាញ់ដោយពិន្ទុជាឯកច្ឆន្ទលទ្ធផលបង្គោលខៀវបានយកឈ្នះបង្គោលក្រហមដោយពិន្ទុ អបអរសាទររឹតស្វាដៃឈ្នះកីឡាករបង្គោលខៀវដោយពិន្ទុឯកច្ឆន្ទសូមពេលវេលាសម្រាប់បន្តិចសិន។